ូបប៉ះមកខាងក្រោយគ្រុកចូលឱកាសតមុខដដែលអេណាវ៉ាឡេនស៊ីអូវៀងអាយ៉ាមីកែលបញ្ជូនមកស្ដាំជាបន្តទៀតឱកាសកាត់ចូលតែមិនចូលទេអូកាត់ចូលសុទ្ធមកជើងស្ដាំមិនចាំគោលដៅមួយអ្នកដំបូងរបស់ក្រុមទាំងពីរបាទចេញមកហើយកាតាអ្នកចាំទីគឺមានកីឡាករបាទឆាត់អាល់ស៊ីបបាទខ្សែការពារគឺមាន5ដងគឺមានមហាមិតមានកីឡាករហាសានមានកីឡាករគ្រូឃីមានអាល់ហាវីនិងហាតេមប្រើ3បាទគឺមានកីឡាករអាមេតមានឌូអាឌីហ្វាបហើយនិងមីក្វែលបញ្ជាក់2នាក់នៅខាងលើគឺមានអាហ្វីបហើយនិងប្រធានក្រុមបាទហៃដូសបាទពួកអ្នកដំបូងរបស់ក្រុមអេក្វាដ័រគឺមានអ្នកចាំទីបាទខាលយិនដេសខ្សែការពារដាក់4បាទគឺមានកីឡាករបាទប្រេស៊ីអាដូមានតូរេសមានហាន់រីពីហើយនិងអេស្ទូប៊ីណានបម្រើ4គឺមានកីឡាករផ្លាតាមានមែនដេសមានកៃសេដូនិងអ៊ីបារ៉ាបញ្ជាក់2នាក់គឺមានកីឡាករវ៉ាឡេនស៊ីហើយនិងម៉ៃឃែលអេស្ត្រាដាបាទដាក់ទម្រង់4-4-2សម្រាប់ក្រុមអេក្វាដ័រតើអ្នកចាំទីបន្តែបាល់នេះតែកចូលខាងក្នុងមកជើងបត់កន្លែងនេះតើគោលវ៉ាឡេនស៊ីខ្សែប្រយុទ្ធរបស់អេក្វាដ័រតែកមកក្បាលបញ្ចូលទីទៅលើក្រុមម្ចាស់ផ្ទះកាតានៅក្រុមក្រសែបដឹកព្រីមិតចូលទស្សនាត្រឹមតែប្រមាណ3នាទីនោះទេសម្រាប់ក្រុមភ្ញៀវអេក្វាដ័រកំពុងតែចាប់កណ្ដោប3ពិន្ទុនៅក្នុងទឹកដីនៃទីក្រុងអាល់កូររបស់កាតានៅឯកឋានបាទអាល់បេតស្តេឌីយ៉ាមអូគឺពិតជាល្អបើកឆាកមកលេងសហការគ្នាដោយបាល់ទាត់ហ្វ្រីគីកពីសំណាក់អេស្ទូប៊ីណានលើកចូលហើយតែផ្ទះកន្លែងនេះពីអ្នកចាំទីមិនបានទេរឿងអញ្ញាញ៉ៃក៏តែបញ្ចូលមកនៅសល់មួយជើងកាត់ចានតែមកក្បាលប្រធានក្រុមរឿងមួម៉ៅដែរយ៉ាងណាលោកអូសាតូអេឆេកវីអូឬក៏យ៉ាងម៉េចឆេកគីងកលហើយបាទយើងចាំមើលថាតើយ៉ាងណាយ៉ាងណីមិនទាន់ឲ្យ 100% ទេសម្រាប់ក្រុមជំនឿជាតិអេក្វាដ័របាទគ្រូបង្វឹកកាតាក៏មិនទាន់រីករាយគ្រូបង្វឹករបស់ VAR មកពីរ៉ូម៉ានីគេវាយអេកូមកប្រាប់តាដានីយ៉ែលអូសាតូសិនឆែក VAR ប្រាប់ថាអញ្ញាកណ្ដាលថា No យ៉ាងណាសញ្ញានេះដូចជាអើយហើយឬក៏យ៉ាងម៉េចយ៉ាងណាមើលខ្ញុំមើលសញ្ញានោះមិនទាន់យល់បងប្អូនដូចជាយ៉ាងណាមិនឲ្យទេបងប្អូនដកវិញហើយសោកស្ដាយសម្រាប់ក្រុមជំនឿចិត្តអេក្វាដ័រថាក្រុមបាទកាតាទៅទៀតអ៊ីនវ៉ាឡេនស៊ីវ៉ាឡេនស៊ីអញ្ញាក្រាលអូអញ្ញាក្រាលឲ្យបាល់មួយម៉ាយទៅខាងក្រុមបាទអេក្វាដ័រលើកនេះតើសំណាងមានឬអត់បាទសម្រាប់ក្រុមបាទកាតាកាតលើមួយទៀតអូយបាទកាតលើមួយទៀតទៅលើអ្នកចាំទីរបស់កាតាកាតលើមួយបាទហ្សាតអាប់ឌូឡាអាស៊ីបអ្នកចាំទីដៃទី1របស់ក្រុមជំនឿចិត្តកាតាបាល់នេះប្រសិនបើមិនឲ្យពីណីនោះគឺវាជារឿងចម្លែកមែនតែនហើយល្មិចហើយបាល់នេះប៉ុណ្ណឹងហើយផងថាមិនឲ្យទេតែលោកដានីយ៉ែលអូសាតូអ៊ីណាវ៉ាឡេនស៊ីគេមកក៏ត្រូវបានតាក់ដៃដោយអ្នកចាំទីរបស់ក្រុមបាទកាតាអាស៊ីបណែបាទហើយបាល់ម្ដងត្រូវអបសាយលើកទី2វ៉ាឡេនស៊ីហ្គោលបរិសុទ្ធដំបងដែលសុទ្ធនៅក្នុងព្រឹត្តិការណ៍បើក FIFA World Cup 2022មុនគេគឺ Inner Valencia បាទទីបំផុត Ecuador នៅតែនាំមុខទល់តែបានទៅលើក្រុមបាល់ទាត់ Gata 1-0 បាទ Valencia the first goal the first man in the tournament World Cup 2022ចុយប្រែអង់គ្លេសហើយចុយប្រែអូបាទ Inner Valenciaបាទបង្ហាញខ្លួនឲ្យក្រុមជំនឿជាតិបាន75ដងសុទ្ធបាន
បាទ36គ្រាប់បាទនេះគឺជាគ្រាប់បាល់ទី36របស់ Inner Valencia វ័យបាទវ័យ30ឆ្នាំបាទឃ្លៀមិនទាន់ដាច់ឆក់បានអោកម្មជិះស្ដាំមិនចំគូលដៅទេការសុទ្ធរឿងឆ្ងាយពីសំណាក់ក្រុមជម្រើសជាតិ Ecuador អ្នកគាំទ្រកាតាបាទមានការលោតស្រែកហូកញ្ជ្រួលហូកញ្ជ្រៀវដើម្បីគាំទ្រលើកទឹកចិត្តដល់ជម្រើសជាតិរបស់ខ្លួននៅក្នុងផ្ទះរបស់ខ្លួនផងដែរដូច្នេះយើងទស្សនាឆក់បានបញ្ជូនបាល់ខ្លីលុកជើងស្លាវពីក្រោយកាតលឿងបាត់ទៅហើយបដាល់ជូនខ្សែបំរើមីសេសកៃសេដូរបស់ក្រុមកាតាទៀតលាក់មកខាងឆ្វេងកៃសេដូប៉ះមកខាងក្រោយគ្រោះចូលឱកាសតើមុខដដែលអេណាវ៉ាឡេនស៊ីយ៉ាពីតលឹងសូនបាត់ហើយក្រុមកាតាលបូត2គ្រាប់នៅត្រឹមតែកន្លះម៉ោងទេឲ្យអេក្វាដ័រសុទ្ធបាន2ទល់1 0ដែរអេណាវ៉ាឡេនស៊ីយ៉ាគឺជាបរិះទី1ដែលធ្វើឲ្យក្រុមជម្រើសជាតិអេក្វាដ័ររកគ្រាប់ដល់2ទល់1 0ត្រឹមតែកន្លះម៉ោងមកឆាក World Cup នៅប្រទេសកាតា2022នេះគឺជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងរបស់កាតាកំពុងតែហូរទឹកភ្នែកហើយព្រោះ World Cup នេះគឺជាជំនួបដ៏ធំជាងគេនៅលើផែនដីដូច្នេះមកគ្រាប់គឺមានន័យណាស់យើងទស្សនាការបញ្ជូនមកខាងក្រោយក្រោះចូលហើយយើងទស្សនាមានការតែតមកក្បាលពី Ener Valencia ដល់ LP គ្រាប់ម្នាក់ឯងធ្វើឲ្យឡើងមក Top Scorer បោកឆាក់មុនគេមុនឯងEner Valencia ក្បាលក៏ច្បាស់មកស្លាប់ខាងស្ដាំយើងទស្សនា Ravi បញ្ជូនមកស្ដាំឲ្យ Mikel អូសវៀងអាយ៉ាស់ Mikel បញ្ជូនមកស្ដាំជាបន្តទៀតឱកាសកាត់ចូលតែតមិនចូលទេអូប៊ីបានមកគ្រាប់មកចុងម៉ោងបាទសម្រាប់ក្រុមយុវជនកាតាពីកីឡាករកាន់សេឡូ Plata អរអធិស្ឋៃលេខ19មិនមែនគឺខ្សែប្រយុទ្ធ Almos Ali បាទបញ្ជូនមកស្ដាំការក្រោះចូល Almos Ali តែតមកក្បាលមួយប៊ីទៅហើយបាទសោកស្ដាយសម្រាប់ឱកាសនៃការរកគ្រាប់បាល់តាមពីក្រោយសម្រាប់ក្រុមយុវជនកាតាទៅលើក្រុម Ecuador គឺត្រូវបានខកខានត្រឹមនាទីទី 45+5 ទៅហើយបាល់ខូចទាំងអស់ឱកាសទៅហើយឱកាសកាតាឱកាសអេក្វាដ័រអូប៊ីបានគ្រាប់ទី3សង្គ្រោះបានវិរៈចាំទីបាទឈីបគឺឲ្យគ្រាប់បាល់ទី3របស់ក្រុមអេក្វាដ័រមិនអាចកើតឡើងដកទ្រូងទៅបានទីដែរកន្លែងនេះអេណេវ៉ាឡេនស៊ីវ៉ាឡេនស៊ីអូវ៉ាឡេនស៊ីកាប់វ៉ាឡេនស៊ីបែវ៉ាឡេនស៊ីពាំងមួយទៅមិនរួចចេញខាងក្រៅមានការបាតុកម្មជាមួយនឹងខ្សែការពាររបស់ក្រុមអេក្វាដ័រកាតាជាស្រ័យទស្សនារូបភាពសារឡើងវិញការយកបាល់មកសុទ្ធកັບមួយកន្លែងនេះល្អហើយក៏ប៉ុន្តែដាក់មកជើងមកពីកីឡាករអ៊ីបារ៉ាត្រូវបានសង្គ្រោះបានពីកីឡាករសាអាត់អាល់ឈីបធ្វើបាននេះចេញទៅខាងក្រៅកីឡាករអេណេវ៉ាឡេនស៊ីលេងរកប្របាល់ច្បាស់ល្អណាស់តែមកក្បាលអេបាទប៊ីបានមកគ្រាប់មកវិញណាអ៊ីតាលីពីរដូវកាលជាប់គ្នាមិនបានលេងទេនៅរុស្ស៊ីក៏មិនបានលេងមកកាតាក៏មិនបានលេងអត់បានលេងរុស្ស៊ីក្លាខ្មុំតកនោះក៏មិនមានឈ្មោះមកលេង World Cup ដែរมันបានទាំង play out ទៅទៀតក៏ព្រោះតែរុស្ស៊ីបើកាវីប្រហាពីសម្ព័ន្ធយើងឥឡូវយើងទស្សនាឱកាសទៅពីស្លាប់ខាងឆ្វេងទៅហើយឱកាសកាត់ចូលសុទ្ធមកជើងស្ដំมันចំគោលដៅទេបាទសាមីនតូក៏មិនតែបាននេះ offside បាទចូលក៏មិនឲ្យដែរបាទខ្ញុំសុំមើលកាលវិភាគគូផ្សេងផ្សេងមើលបាទគូណាលេងថ្ងៃណាថ្ងៃណីខ្លះសត្វគូធំធំណាបាទសមើតិចសិនបងប្អូនណា
ញ្ចឹងបារាំងខ្ញុំយកជូនឲ្យតើមាញ់មាញ់បាទការប្រកួតបើកឆាកមកជើងស្ដាំអូយប៉ោងសំណាញ់ទីដែរតែមិនចូលសម្រាប់ក្រុមជំនឿជាតិកាតាលេងមិនសូវជាល្អប្រហែលទេកាតាតែយូរមានឱកាសមួយដែរឡើងមើលទៅទំនុកលេងអញ្ចឹងឡើងទៅឆ្លងទៅដល់វគ្គ16ក្រុមចុងក្រោយគង់តែប៉ែវទេប៉ះក្រុមធំធំផ្សេងទៀតណាអញ្ចឹងបើថាជ្រុលម្ចាស់ផ្ទះកាតាល្មមបាទវិចវិចត្រឹមវគ្គចែកពូលនឹងទៅបានទេហើយបាក់ទៅអាក្រុមខ្លាំងខ្លាំងគេឡើងទៅវគ្គបន្តបន្លំមើលបាទឱកាសបាល់ជ្រុងលើកចុងក្រោយសម្រាប់ក្រុមជំនឿជាតិកាតាស្អែកឡាយបាទខូចរកោបាទអខអខអូឱកាសលើកចូលពីខាងក្រុមកាតាមិនអាចទេអញ្ញាកដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតWorld Cup បើកឆាកនៅ Pool A World Cup នេះរវាងក្រុមកាតានិង Ecuador ពេលនេះ Ecuador ក្រសោបបាន3ពិន្ទុនៅឯទឹកដីកាតាក្រោមក្រសែភ្នែកអ្នកទស្សនាជាង 60,000 នាក់នៅក្នុងកីឡដ្ឋាន Albert Stadium ផងដែរសោកស្ដាយសម្រាប់ក្រុមម្ចាស់ផ្ទះកាតាបរាជ័យបើកឆាកតែម្ដងចាញ់2ទល់នឹង0ឲ្យក្រុម Ecuador ដែលជាការរកគ្រាប់បាល់2គ្រាប់ម្នាក់ឯងពី Ener Valencia ខ្សែប្រយុទ្ធរបស់កា Ecuador បាទអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការចូលទស្សនាតាំងពីវគ្គទី1រហូតដល់ចុងបញ្ចប់នៃការផ្សាយនេះសូមជូនពរសុខភាពល្អសំណាងល្អទាំងគ្នាអធិស្ឋានរាល់ការអធិប្បាយកន្លែងណាដែលមិនសមរម្យខុសខ្វះខាតកន្លែងណាក៏អធិស្ឋានផង